ខេមរៈសហព័ន្ធកីឡាតេក្វាន់ដូ WT ប្រកាសរៀបចំការប្រកួតកីឡាតេក្វាន់ដូ WT ជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ2019ដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី12ដល់ថ្ងៃទី15ខែតុលាឆ្នាំ2019កីឡាតេក្វាន់ដូប៊ូយ៉ុងខ្មែរក្នុងពហុកីឡដ្ឋានជាតិរាជធានីភ្នំពេញដល់ក្លឹបនិងសមាគមកីឡាតេក្វាន់ដូ WT ទូទាំងប្រទេសការប្រកួតឆ្នាំនេះខេមរៈសហព័ន្ធតេក្វាន់ដូចំនួន21វិញ្ញាសារួមមានវិញ្ញាសាផ្នែកមេគុនមាន6វិញ្ញាសាអាយុ15ដល់17ឆ្នាំមាន3វិញ្ញាសានិងអាយុ18ដល់32ឆ្នាំមាន3វិញ្ញាសាមេគុនឯកតជនបុរសអាយុ14ដល់17ឆ្នាំខ្សែក្រវ៉ាត់ខ្មៅមួយដានឡើងមេគុនឯកតជននារីអាយុ14ដល់17ឆ្នាំខ្សែក្រវ៉ាត់ខ្មៅមួយដានឡើងគុនគូបរោះនារីអាយុ14ដល់17ឆ្នាំខ្សែក្រវ៉ាត់ខ្មៅមួយដានឡើងមេគុនឯកតជនបរោះ18ទៅ32ឆ្នាំខ្សែក្រវ៉ាត់ខ្មៅមួយដានឡើងមេគុនឯកតជននារី18ដល់32ឆ្នាំខ្សែក្រវ៉ាត់ខ្មៅមួយដានឡើងនិងមេគុនគូបរោះនារី18ដល់32ឆ្នាំខ្មៅមួយដានឡើងមេគុនត្រៀមប្រកួតគឺមេគុនទី6យុងចាងដល់មេគុនទី12ភ្យុងវុនកីឡាករកីឡាករនីផ្នែកមេគុនក្នុងម្នាក់អាចប្រកួតបាន2វិញ្ញាសាវិញ្ញាសាផ្នែកប្រយុទ្ធមាន15ប្រភេទទម្ងន់អាយុប្រយុទ្ធ14ដល់17ឆ្នាំមាន6ប្រភេទទម្ងន់បុរស4ប្រភេទទម្ងន់និងនារី2ប្រភេទទម្ងន់ដូចជាបុរសទម្ងន់ក្រោម41គីឡូក្រាម14ដល់17ឆ្នាំខ្មៅ1ដានឡើងបុរសទម្ងន់41ដល់45គីឡូក្រាម14ដល់17ឆ្នាំខ្មៅ1ដានឡើងបុរសទម្ងន់45ដល់49គីឡូក្រាម14ដល់17ឆ្នាំឡើងខ្សែក្រវ៉ាត់ខ្មៅមួយដានឡើងបុរសទម្ងន់49ដល់55គីឡូក្រាម14ដល់17ឆ្នាំខ្មៅមួយដានឡើងនារីទម្ងន់ក្រោម42គីឡូក្រាម14ដល់17ឆ្នាំខ្មៅមួយដានឡើងនិងនារីទម្ងន់42ដល់46គីឡូក្រាមអាយុ14ដល់17ឆ្នាំឡើងខ្មៅមួយដានឡើងកីឡាករកីឡាករនីផ្នែកប្រយុទ្ធត្រូវមានម៉ាសការពារដៃម៉ាសការពារជើងស្រោមដៃម៉ាសធ្មេញនិងម៉ាសការពារប្រដាប់ភេទហើយកីឡាករកីឡាករនីផ្នែកប្រយុទ្ធក្នុងម្នាក់អាចប្រកួតបានតែមួយប្រភេទទម្ងន់តែប៉ុណ្ណោះចំណែកឯវិញ្ញាសាប្រយុទ្ធគឺមានអាយុ18ដល់32ឆ្នាំមាន9ប្រភេទទម្ងន់បុរស5ប្រភេទទម្ងន់និងនារី4ប្រភេទទម្ងន់បុរសទម្ងន់ក្រោម54គីឡូក្រាមអាយុចាប់ពី18ឆ្នាំដល់32ឆ្នាំខ្សែក្រវ៉ាត់ខ្មៅមួយដានឡើងបុរសទម្ងន់54ដល់58គីឡូក្រាមអាយុចាប់ពី18ដល់32ឆ្នាំខ្សែក្រវ៉ាត់ខ្មៅមួយដានឡើងបុរសទម្ងន់58ទៅ63គីឡូក្រាម18ទៅ32ឆ្នាំខ្សែក្រវ៉ាត់ខ្មៅមួយដានប្រយុទ្ធបុរសទម្ងន់63ទៅ68គីឡូក្រាមអាយុពី18ទៅ32ឆ្នាំខ្សែក្រវ៉ាត់ខ្មៅមួយដានឡើងបុរសទម្ងន់68ទៅ74គីឡូក្រាមអាយុពី18ទៅ32ឆ្នាំខ្សែក្រវ៉ាត់ខ្មៅមួយដានឡើងនារីទម្ងន់ក្រោម46គីឡូក្រាមអាយុចាប់ពី18ដល់32ឆ្នាំខ្សែក្រវ៉ាត់ខ្មៅមួយដានឡើងនារីទម្ងន់46ទៅ49គីឡូក្រាមអាយុពី18ទៅ32ឆ្នាំ